ង់សុខកូនត្រូវបិទទ្វារកូនអើយកម្មបានតាក់តែងសត្វលោកឲ្យកើតមកមានភ្នែកសម្រាប់មើលមានត្រចៀកសម្រាប់ស្ដាប់មានមាត់សម្រាប់និយាយក៏ពិតមែនហើយតែមនុស្សច្រើនណាស់ដែលមិនចេះប្រើប្រាស់របស់ទាំងអស់នោះឲ្យមានប្រយោជន៍កើតទុកមិនសុខចិត្តអត់មានសេចក្តីសុខក៏ដោយសារតែត្រចៀកនិងមាត់នោះដែរដូច្នេះបើកូនចង់បានសេចក្តីសុខហើយស្ងប់កូនត្រូវតែបិទទ្វារដើម្បីអប់រំបន្ទំទូមានចិត្តទប់ស្កាត់អារម្មណ៍ផ្សេងដែលវាចូលមកតាមទ្វារទាំងឡាយនោះបិទទ្វារក្នុងទីនេះគឺបិទទ្វារបាបអកុសលបិទទ្វារភ្នែកកុំឲ្យខ្វាយខ្វល់ព្រោះតែឃើញរូបដែលមិនល្អបិទទ្វារត្រចៀកកុំឲ្យកើតទុក្ខព្រោះតែស្ដាប់ឮសំឡេងដែលមិនពិរោះត្រូវបិទទ្វារមាត់កុំឲ្យចេះតែនិយាយបបាច់បបោចអត់ប្រយោជន៍ឬនិយាយគ្មានដែនកំណត់កូនត្រូវអប់រំភ្នែកអប់រំត្រចៀកអប់រំមាត់កុំឲ្យចេះតែមើលកុំឲ្យចេះតែស្ដាប់និងកុំឲ្យចេះតែនិយាយមាត់របស់កូនត្រូវនិយាយដោយមេត្តាភ្នែករបស់កូនត្រូវតែមើលដោយការពិចារណាត្រចៀករបស់កូនត្រូវស្ដាប់ដោយការគិតបើកូនបិទទ្វារបានល្អហើយសេចក្តីខ្វល់ខ្វាយរមែងមិនមានដល់កូនលោកកូននឹងបានសេចក្តីសុខស្ងប់យ៉ាងពិតប្រាកដសង្រួមកាយសង្រួមវិជ្ជាសង្រួមចិត្តដើម្បីបិទទ្វារបាបសូមអនុមោទនាបើថ្ងៃមួយគ្មានម៉ែកូនអើយមនុស្សដែលយើងស្រឡាញ់គេចាប់ផ្ដើមចាក់ចេញចោលយើងម្ដងម្នាក់បណ្ដាហើយអ្នកខ្លះទៅបានលាតែអ្នកខ្លះទៅដោយមិនបានលាសូម្បីតែមួយម៉ាត់ចេញទៅហើយក៏ស្ងាត់បាត់ដំណឹងសូនឈឹងមិនដឹងជាទៅដល់ទីណាឡើយទាំងអ្នកទៅមុនទាំងអ្នកទៅក្រោយហើយមិនយូរមិនឆាប់ម៉ែប្រកាសជាចាក់ចេញចោលកូនដូចគ្នាព្រោះជីវិតយើងមិនអាចរស់នៅជាមួយគ្នារហូតបានទេគង់មានថ្ងៃមួយដែលយើងចែកផ្លូវគ្នាដើររៀងខ្លួនពេលអត់ពីម៉ែទៅកូនត្រូវរៀនរស់ឲ្យបានល្អធ្វើចិត្តឲ្យរឹងមាំម៉ឺងម៉ាត់ក្លាហានត្រូវកសាងខ្លួនឲ្យមានតម្លៃដល់សង្គមជាតិប្រឹងរក្សាមារយាទឲ្យបានប្រពៃថ្លៃថ្លាមានស្មារតីគ្រប់ពេលក្នុងការដើរទៅលើវិថីជីវិតរបស់កូនកូនត្រូវចេះអត់ធន់កុំទន់ជ្រាយអ្នកដទៃគេអាចមើលងាយកូនបានតែដាច់ខាតកូនកុំមើលងាយខ្លួនឯងឲ្យសោះកូនត្រូវតែជាមនុស្សល្អដែលស្មោះសរនឹងខ្លួនឯងនិងអ្នកដទៃដែលរស់នៅជុំវិញខ្លួនកូនបើថ្ងៃមួយគ្មានម៉ែនៅក្បែរមើលថែកូនកូនត្រូវចេះមើលថែខ្លួនឯងស្រឡាញ់ខ្លួនឯងឲ្យបានច្រើនកុំយកខ្លួនទៅប្រឡប់ប្រឡាក់ជាមួយនឹងគ្រឿងញៀនអាភានយ៉ាម៉ាសូរ៉ាមេរ៉ៃដែលជាគ្រឿងចង្រៃនៅក្នុងសង្គមកុំខឹងឆេវឆាវច្រឡោតតោតតងត្រូវចេះទប់ចិត្តទប់អារម្មណ៍កុំយល់តែចិត្តខ្លួនឯងត្រូវយល់ចិត្តអ្នកដទៃផងពេលម៉ែចាក់ចេញទៅកូនត្រូវចេះស្រឡាញ់ប្អូនស្រឡាញ់បងកុំឆ្លោះតោះតែងគ្នាត្រូវសាមគ្គីគ្នាមានអ្វីត្រូវចេះជួយគ្នាទៅវិញទៅមកអ្វីដែលសំខាន់គឺកូនត្រូវមានទីពឹងសម្រាប់ខ្លួនឯងព្រោះកូនមិនអាចពឹងម៉ែរហូតបានឡើយជាចុងក្រោយម៉ែចង់ឲ្យកូនជាកូនល្អជាបងប្អូនល្អជាសិស្សល្អជាគ្រូល្អជាអ្នកដឹកនាំល្អជាប្រជាពលរដ្ឋល្អនិយាយរួមម៉ែចង់ឲ្យកូនជាមនុស្សល្អគ្រប់រូបភាពទាំងអស់ណាកូនពេលអត់ពីម៉ែកូនត្រូវថែខ្លួនផងរក្សាកាយចិត្តកុំឲ្យសៅហ្មងថែប្អូនថែបងផងណាកូនបេះដូងគីមីកូនអើយមនុស្សសម័យឥឡូវសម្បូរខ្លាំងណាស់របស់គីមីគ្រឿងប្រើប្រាស់ក៏មានជាតិគីមីអាហារហូបចុកក៏មានជាតិគីមីខ្លួនប្រាណមនុស្សខ្លះក៏មានជាតិគីមីរហូតដល់បេះដូងក៏មានជាតិគីមីដែរព្រោះតែដើម្បីប្រយោជន៍ខ្លួនឯងចង់អ្នកណាស្លាប់អ្នកណារស់ក៏មិនខ្វល់សំខាន់អញរស់អញបានរបស់គីមីគឺជារបស់បោកបញ្ឆោតភ្នែកមហាជនឲ្យមើលទៅឃើញថាល្អឃើញថាស្អាត
តែតាមពិតល្អស្អាតតែសម្បកក្រៅតែប៉ុណ្ណោះចំណែកខាងក្នុងសុទ្ធតែជាគ្រឿងពុលបរិភោគប្រើប្រាស់ហើយនឹងធ្វើឲ្យប៉ះពាល់ដល់សុខភាពនិងអាយុជីវិតយ៉ាងធ្ងន់ធ្ងរមនុស្សយើងខ្លះក៏អញ្ចឹងដែរខាងក្រៅមើលទៅដូចជាល្អណាស់គួរឲ្យស្រឡាញ់គួរឲ្យរាប់អានគួរឲ្យចង់បានមកនៅចិត្តនៅក្បែរតែទីបំផុតមនុស្សដែលយើងគិតថាល្អនឹងហើយជាអ្នកដែលសម្លាប់យើងឬក៏ជាអ្នកដែលនាំឲ្យយើងវិនាសក៏មានអ្នកខ្លះខំធ្វើល្អជាមួយយើងព្រោះតែសម្លឹងឃើញប្រយោជន៍ពីយើងក៏មានហើយអ្នកខ្លះទៀតនៅនៅមុខយើងគឺល្អណាស់តែស្គរជាមួយនឹងយើងតែក្រោយខ្នងពេបមាត់ពេបកដាក់យើងក៏មានមនុស្សទាំងនោះកូនគួរពិចារណាឲ្យបានច្បាស់លាស់សិនណាកូនមុននឹងកូនចូលទៅខ្សែគប់រាប់រងមនុស្សយើងស្គាល់មុខតែមិនស្គាល់ចិត្តគឺពិតជាពិបាកណាស់ក្នុងការរស់នៅជាមួយគ្នាព្រោះឥឡូវសម្បូរណាស់ប្តីប្រពន្ធគីមីមិត្តភក្តិគីមីគ្រូគីមីសិស្សគីមីមនុស្សដែលស៊ីតែគ្នាឯងគួរប្រយ័ត្នប្រយែងឲ្យមែនតើណាកូនមានមនុស្សមិនតិចទេដែលគេដើរអួតខ្លួនគេថាជាអ្នកជួយតែធៀបពិតវាគ្រាន់តែជាការជួយដើម្បីតាក់យកប្រយោជន៍ខ្លួនគេតែប៉ុណ្ណោះរហូតអ្នកខ្លះបោកប្រាស់តែគ្នាឯងបោកប្រាស់តែខ្មែរគ្នាឯងក៏មាននេះហើយជាមនុស្សដែលមានបេះដូងគីមីប្រើល្បិចកិច្ចកលពឹសពលពេញទីបោកប្រាស់វក់វីគ្រប់ទីកន្លែងគ្មានគិតសំបីតែខ្មែរគ្នាឯងក៏បោកឥតក្រែងរឯងចិន្តាតែស្កល្អតែនឹងមុខក្រោយខ្នងធ្វើទុកចាក់រុកឬសាមាត់ពោលស្រឡាញ់ខ្លាំងណាស់ខេមរាប៉ុន្តែចិន្តាមកហាបោកប្រាស់បេះដូងគីមីស៊ីតែគ្នាឯងឥតមានកោតក្រែងទោះក្មេងឬចាស់ក្នុងខ្មៅក្រៅសដោយល្អខ្លាំងណាស់ពិនិត្យឲ្យច្បាស់គឺបោកប្រាស់សោះកូនត្រូវចេះផ្ដល់តម្លៃឲ្យខ្លួនឯងកូនជាទីស្រឡាញ់ជីវិតដែលមានតម្លៃមិនមែនស្ថិតនៅលើអ្នកដទៃគេផ្ដល់ឲ្យនោះទេហើយក៏មិនមែនស្ថិតនៅលើវត្ថុសម្ភារៈខាងក្រៅនោះដែរតម្លៃជីវិតគឺស្ថិតនៅត្រង់បេះដូងខាងក្នុងព្រោះបើបេះដូងខាងក្នុងល្អផ្សាយបន្តមកខាងក្រៅក៏ល្អទោះបីអ្នកដទៃគេមើលមិនឃើញពីតម្លៃនៃជីវិតកូនក៏កូនខ្លួនឯងស្គាល់ច្បាស់ពីតម្លៃខ្លួនឯងដែរកូនកុំខ្វល់ចិត្តនឹងរឿងដែលគេមិនឲ្យតម្លៃកូនតែត្រូវនឹងខ្វល់នឹងខ្លួនឯងដែលមិនឲ្យតម្លៃខ្លួនឯងឬក៏ធ្វើជីវិតខ្លួនឯងមិនឲ្យមានតម្លៃមនុស្សយើងភាគច្រើនតែឲ្យតម្លៃទៅលើលុយឡានវិឡាភាពហឺហាខាងក្រៅមិនសូវឲ្យតម្លៃដល់សេចក្តីល្អដែលមាននៅក្នុងចិត្តប៉ុន្មានទេត្រូវដឹងផងថារបស់ខាងក្រៅលំអបានតែផ្លូវកាយគុណធម៌ទាំងឡាយទើបលំអផ្លូវចិត្តដូចមនុស្សពីរនាក់ស្រឡាញ់គ្នាអញ្ចឹងបើស្រឡាញ់តាមផ្លូវកាយសប្បាយបានតែមួយគ្រាបើស្រឡាញ់គ្នាតាមផ្លូវចិត្តពិតប្រាកដណាស់ថានឹងបានសេចក្តីសុខពេញមួយជីវិតកូនកុំកើតទុក្ខព្រោះតែគេមិនឲ្យតម្លៃកូនតែកូនត្រូវគិតសារជាថ្មីឡើងវិញថាកូនមានតម្លៃតែគេគួរផ្ដល់ឲ្យដែរឬបើគេមិនផ្ដល់តម្លៃឲ្យកូនកូនត្រូវតែផ្ដល់តម្លៃឲ្យខ្លួនឯងតម្លៃគុណធម៌គឺមិនអាចយកប្រាក់ទៅទិញដូរបានឡើយផ្លូវនៃជីវិតកូនហើយផ្លូវដែលពិបាកដើរបំផុតគឺផ្លូវជីវិតព្រោះវាបត់បែនបានគ្រប់ពេលវេលាម្ដងត្រង់ម្ដងវាចម្ដងតូចម្ដងធំម្ដងទូលាយម្ដងចង្អៀតពេលខ្លះយើងសឹងតែគ្មានកម្លាំងចិត្តនឹងដើរទៅលើផ្លូវជីវិតនេះតទៅមុខទៀតកាន់តែដើរកាន់តែឆ្ងាយកាន់តែដើរកាន់តែនឿយហត់កាន់តែដើរកាន់តែជួបឧបសគ្គតែទោះយ៉ាងណាក៏ត្រូវទៅតស៊ូដើរទៅមុខកុំបោះបង់កុំចុះចាញ់កុំរាថយឲ្យសោះណាកូនកុំព្រោះតែឧបសគ្គមករារាំងធ្វើឲ្យកូនឈប់ដើរទៅមុខនោះកូនត្រូវគិតថាធម្មតាការបរាជ័យតែមានជានិច្ចនៅលើផ្លូវជីវិតនេះជៀសមិនផុតឡើយអ្វីដែលសំខាន់គឺត្រូវចេះកែប្រែស្ថានភាពដោយយកបរាជ័យមកធ្វើជាបទពិសោធន៍សម្រាប់ជីវិតហើយប្រើសតិស្មារតីរុញនិងលើកទឹកចិត្តខ្លួនឯងឲ្យក្រោកឡើងបន្តដំណើរទៅមុខទៀត
គឺដើររហូតតតែដល់គោលដៅដែលកូនចង់ទៅផ្លូវជីវិតវាអញ្ចឹងឯងមិនរលោងដោយផ្លូវកស៊ូឡើយដូច្នេះកូនត្រូវចេះកាប់ឆ្ការផ្លូវឲ្យបានល្អមុននឹងបន្តធ្វើដំណើរទៅមុខជ្រើសរើសផ្លូវដែលត្រឹមត្រូវផ្លូវដែលនាំឲ្យជីវិតកូនបានរីកចម្រើនព្រោះផ្លូវជីវិតនេះមានច្រើនប្រភេទណាស់សម្រាប់កូនជ្រើសរើសដើម្បីដើរបើកូនជ្រើសរើសផ្លូវត្រូវដំណើរនៅលើផ្លូវជីវិតរបស់កូននឹងឆាប់ដល់គោលដៅតែបើកូនជ្រើសរើសផ្លូវខុសវិញនោះជីវិតរបស់កូននឹងពិបាកក្នុងការធ្វើដំណើរជាហេតុនាំឲ្យវង្វេងទិសដៅមិនស្គាល់ផ្លូវច្បាស់លាស់កាលណាមិនស្គាល់ផ្លូវច្បាស់លាស់គោលដៅដែលត្រូវទៅក៏មិនដឹងទៅឯណាដែរអ្នកដែលអាចដើរក្នុងព្រៃជ្រៅបានដោយមិនវង្វេងទាល់តែអ្នកនោះឯងស្គាល់ផ្លូវនៅក្នុងព្រៃនោះច្បាស់យ៉ាងណាអ្នកដែលដើរនៅលើផ្លូវជីវិតដែលមិនវង្វេងទាល់តែអ្នកនោះសិក្សាពីផ្លូវនិងទីតាំងភូមិសាស្ត្រនៃជីវិតនេះឲ្យស្គាល់ច្បាស់លាស់ជាមុនសិនទើបអាចដើរទៅដល់គោលដៅបានវង្វេងផ្លូវគង់អាចរកឃើញតែបើវង្វេងនឹងខ្លួនឯងគឺពិបាកកែណាស់ពេលវេលាគឺជាអាយុជីវិតកូនអើយពេលវេលាគឺពិតជាដើរលឿនណាស់កូនថ្មិចបើកូនក៏ធំដោយមិនដឹងខ្លួនថ្ងៃមុនទៅតែកុមារសោះតែថ្ងៃនេះហៀកំឡោះពេញក្រមុំអស់ទៅហើយដំណើរជីវិតនេះគឺពិតជាប្រែប្រួលទៅតាមពេលវេលាមែនបើសិនជាអាចវិលទៅរកវេលាកាលដែលនៅតូចនៅក្មេងវិញបានមិនដឹងជាល្អយ៉ាងណាទេព្រោះកាលកូននៅពីក្មេងកូនចូលចិត្តលេងសប្បាយមិនខ្វល់ខ្វាយរឿងអ្វីទាំងអស់ជីវិតគឺមានតែភាពរីករាយមិនចេះខូចចិត្តមិនចេះកើតទុក្ខមិនដូចពេលនេះឡើយទាំងម៉ែទាំងកូនទុក្ខអើយសែនទុក្ខឥតលះហើយរឿងរ៉ាវចូលមកក្នុងជីវិតនេះស្ទើររាល់ថ្ងៃទាំងរឿងល្អទាំងរឿងអាក្រក់សុខនិងទុក្ខច្របូកច្របល់គ្នាពេលវេលាក៏ទំពាស៊ីអាយុជីវិតរបស់យើងម្ដងបន្តិចភាពចាស់ជរាក៏កកិលចូលមកបន្តិចម្ដងដូចគ្នាហើយមិនយូរមិនឆាប់ទេជីវិតយើងនឹងលាពិភពលោកនេះធ្វើដំណើរទៅកាន់ពិភពលោកមួយថ្មីទៀតមិនខានដូច្នេះហើយពេលវេលាគឺមិនមែនជាមាសប្រាក់ទេកូនតែពេលវេលាគឺជាអាយុជីវិតក្នុងខណៈពេលដែលជីវិតនៅមានកូនត្រូវប្រញាប់ធ្វើអ្វីដែលមានប្រយោជន៍ដល់ខ្លួនឯងនិងមនុស្សជាតិឲ្យបានច្រើនកុំឲ្យស្ដាយក្រោយពេលធ្វើអ្វីលែងកើតរវល់តែច្រណែនគ្នារវល់តែឈ្នានីសគ្នារវល់ប្រកាន់គ្នាបានប្រយោជន៍អ្វីតើជីវិតយើងមាន10ឆ្នាំប៉ុន្មានដងទៀតបើឆ្លៀតធ្វើសេចក្តីល្អបានក៏ឆ្លៀតទៅយើងប្រណាំងប្រជែងគ្នាធ្វើការងារមនុស្សធម៌ឬសប្បុរសធម៌នៅក្នុងសង្គមប្រសើរជាងប្រណាំងប្រជែងគ្នារឿងសម្ភារៈនិយមកុំព្រោះតែដើម្បីខ្លួនឯងធ្វើអ្វីដោយមិនក្រែងដល់មនុស្សនៅក្នុងសង្គមឲ្យសោះណាកូនត្រូវចេះរស់នៅជាមួយនឹងសង្គមមនុស្សល្អធ្វើអ្វីត្រូវមានគុណធម៌កុំតែស្គរបង្កប់តែភាពចលាចលបំពុលសង្គមឲ្យច្របូកច្របល់ត្រូវចេះខ្វល់ខ្វាយចេះយកចិត្តទុកដាក់ជួយសង្គមតែឈ្មោះថាជីវិតរស់នៅរបស់កូនមិនខាតពេលវេលាឬរស់នៅមិនខាតប្រយោជន៍កុំប្រើពេលវេលាដើម្បីបំផ្លាញប្រយោជន៍អ្នកដទៃតែត្រូវប្រើពេលវេលាដ៏មានតម្លៃដើម្បីកសាងជីវិតខ្លួនឯងឲ្យបានល្អប្រសើរព្យាយាមញញឹមណាកូនមានម្ដាយពេលដែលកូនញញឹមពិភពលោកទាំងមូលគឺស្រស់ស្អាតណាស់តែពិភពលោកប្រែទៅជាខ្មៅងងឹតគ្មានពន្លឺរស្មីគឺនៅពេលដែលកូនធ្វើមុខក្រញើព្រោះហេតុដូច្នេះហើយទើបម៉ែចង់ឲ្យកូនព្យាយាមញញឹមឲ្យបានច្រើនញញឹមដោយភាពជឿជាក់ញញឹមពេលកូនជោគជ័យហើយក៏ញញឹមពេលកូនបរាជ័យដែរគឺកូនញញឹមព្រមទទួលរឿងគ្រប់យ៉ាងព្រមទទួលស្គាល់ការពិតហើយជីវិតរបស់កូននឹងមានសម្រស់ដូចជាផ្កាបើសិនជាកូនញញឹមជានិច្ចទោះបីជាជួបបញ្ហាអ្វីនៅក្នុងជីវិតក៏ដោយក៏កូនត្រូវតែញញឹមគឺញញឹមដើម្បីលើកទឹកចិត្តខ្លួនឯងណាកូនកូនកុំចូលចិត្តធ្វើមុខក្រញើពេកហើយក៏កុំសូវខឹងច្រើនពេកព្រោះពេលកូនខឹងមុខរបស់កូនគឺអាក្រក់មើលណាស់ការខឹងច្រើន
នាំឲ្យកូនឆាប់ចាស់ណាកូនពេលដែលកូនញញឹមមុខរបស់កូនមើលទៅដូចជាទេពធីតាទេវបុត្រតែពេលដែលកូនខឹងកាលណាមុខរបស់កូនដូចជាព្រាយបិសាចចឹងឯងម៉ែចង់ឲ្យកូនទៅឆ្លោះមើលកញ្ចក់ពេលដែលកូនខឹងម្ដងនោះកូននឹងឃើញថាមុខរបស់កូនគួរឲ្យខ្លាចប៉ុណ្ណាមនុស្សដែលពូកែខឹងពូកែងក់ងោគឺមិនគួរឲ្យស្រឡាញ់ទេណាកូនកូនអើយការញញឹមនេះជាឱសថព្យាបាលរោគសោកសៅរបស់អ្នកដទៃបានណាកូនអ្នកដែលកំពុងមានទុក្ខនៅពេលដែលឃើញកូនញញឹមដាក់គេអាចរសាយទុក្ខកង្វល់បានព្រោះតែស្នាមញញឹមដ៏ស្មោះត្រង់របស់កូនដូច្នេះសូមកូនញញឹមដាក់អ្នកដទៃដោយមេត្តាអាណិតនិងដោយការលើកទឹកចិត្តកុំញញឹមដោយបង្កប់ភាពពឹកពុលក្នុងចិត្តឲ្យសោះណាបើកូនញញឹមដាក់គេនឹងតបស្នងការញញឹមមកកូនវិញតែបើកូនខឹងដាក់គេនឹងតបស្នងការខឹងមកកូនវិញដូចគ្នាគេអាចវាយតម្លៃកូនបានថាកូនជាមនុស្សបែបណាតាមរយៈស្នាមញញឹមដ៏បរិសុទ្ធរបស់កូនសូមកូនញញឹមឲ្យបានច្រើនកូនកុំខឹងណាកូនព្យាយាមញញឹមឲ្យច្រើនណាកូនព្រោះការញញឹមគឺជាឱសថថែរក្សាសម្រស់របស់កូនឲ្យកាន់តែស្រស់ស្អាតមកផ្ទះយើងវិញណាកូនកូនអើយកូនឃ្លាតឆ្ងាយស្រុកឆ្ងាយម៉ែឆ្ងាយស្រែឆ្ងាយពុកឆ្ងាយផ្ទះសម្បែងទៅនៅកណ្ដោយកណ្ដែងឯកាម្នាក់ឯងកូនប្រកាសជាពិបាកហើយមើលទៅព្រោះតែដើម្បីអនាគតមានជីវិតឧត្តមឧត្តមទើបកូនត្រូវតែតស៊ូបើកូនស៊ូទៅមុខមិនរួចទេកូនមកផ្ទះយើងវិញណាកូនពុកម៉ែនៅរងចាំទទួលកូនគ្រប់ពេលវេលាកូនហត់ហើយកូនសម្រាប់ខ្លះទៅកុំខំប្រឹងពេកអីត្រូវថែសុខភាពខ្លួនឯងផងកូនត្រូវញ៉ាំឲ្យបានគ្រប់គ្រាន់ចូលគេងឲ្យបានទៀងទាត់កុំគិតអីច្រើនពុកម៉ែនៅឯស្រុកមិនអីទេកូនកុំបារម្ភអីមើលថែខ្លួនឯងឲ្យបានល្អទៅបានហើយណាកូនពេលកូនឈឺកូនត្រូវរកថ្នាំលេបពេលកូនមានបញ្ហាអ្វីក៏ដោយកូនត្រូវរកអ្នកណាមួយមកជួយដោះស្រាយបើកូនមានអារម្មណ៍ថាខ្លួនឯងកំសត់ឯកាឬក៏មានសម្ពាធក្នុងការសិក្សាឬការងារកូនមកសម្រាប់នៅផ្ទះយើងមកម៉ែនឹងមើលថែកូនផ្ទះរបស់យើងចាំស្វាគមន៍កូនជានិច្ចកូនកុំភ្លេចណាថាកូនមានផ្ទះមានគ្រួសារមានពុកមានម៉ែចាំផ្ដល់កម្លាំងចិត្តឲ្យកូនគ្រប់ពេលរឹងមាំឡើងណាកូនម៉ែបារម្ភពីកូនកន្លែងដែលកូនរស់នៅមិនល្អធ្វើឲ្យកូនពិបាករស់នៅមិនសុខស្រួលមនុស្សជុំវិញខ្លួនសុទ្ធតែមនុស្សអាក្រក់ធ្វើបាបកូនមនុស្សដែលកូនស្រឡាញ់ក្បត់ចិត្តកូនឬក៏កន្លែងការងារមានបញ្ហាធ្វើឲ្យកូនកើតរោគ stress ក្នុងចិត្តពិបាកធ្វើការសូមកូនមកផ្ទះយើងវិញណាព្រោះផ្ទះយើងជាទីកន្លែងដ៏កក់ក្ដៅបំផុតសម្រាប់កូនផ្ទះតូចក្ដីធំក្ដីទាបក្ដីខ្ពស់ក្ដីផ្ទះថ្មក្ដីផ្ទះឈើក្ដីឬផ្ទះបានស្លឹកក្ដីក៏នៅតែជាកន្លែងដ៏កក់ក្ដៅសម្រាប់កូនព្រោះផ្ទះយើងមានពុកមានម៉ែចាំថែទាំកូនមនុស្សស្រីមិនគួរយកជាប្រពន្ធកូនប្រុសមានម្ដាយរឿងគូស្រកររបស់កូនម៉ែមិនចង់លូកដៃចូលទៅជ្រៀតជ្រែកកូនទេតែម៉ែគ្រាន់តែចង់ណែនាំកូនខ្លះអំពីមនុស្សស្រីដែលកូនមិនគួរយកមកជាគូអនាគតម៉ែដឹងថាមនុស្សយើងគ្មានអ្នកណាល្អឥតខ្ចោះទេតែក៏មិនចង់ឲ្យកូនយកមនុស្សស្រីអាក្រក់ពេកដែរបើមិនបានល្អឥតខ្ចោះទេសូមត្រឹមតែប្រហាក់ប្រហែលម៉ែក៏បានដែរណាកូនមនុស្សស្រីចូលចិត្តអេកអូចនិយាយដើមគេចាក់ចុចអុចអាចឆ្កឹះឆ្កៀលឲ្យគេឆ្លោះទាស់តែងគ្នាកូនប្រុសមានម្ដាយមិនគួរយកជាភរិយាឡើយមនុស្សស្រីមិនចេះស្រឡាញ់ឪពុកម្ដាយមិនមានចិត្តកតញ្ញូចូលចិត្តដើរលេងភ្លើតភ្លើនភ្លេចមុខភ្លេចក្រោយសម្បូរដោយល្បិចកលមាយា100ចម្ពោះពូកែភូតផកុហកបោកប្រាស់មិនស្គាល់ចាស់មិនស្គាល់ទុំមិនចេះ
ស្រីមានសម្រស់ឆើតឆាយខ្លាំងពេកសម្បូរបរោះចំរោមស្រឡាញ់ច្រើនអាងមានសម្រស់ចូលចិត្តដើរតាក់ទាញរាយមន្តស្នេហ៍ដាក់មនុស្សប្រុសមិនរើសមុខចូលចិត្តដើរលេងយប់ប្រលប់រំច្រៀងស៊ីផឹកចាយលុយខ្ជិះខ្ជាយមិនចេះស្រឡាញ់ខ្លួនបណ្តែតបណ្ដោយឲ្យបរោះទាំងឡាយប៉ះពាល់បានដោយសេរីនិងមិនចេះទុកមិនចេះដាក់ថែទាំទ្រព្យសម្បត្តិមនុស្សស្រីបែបនេះបើកូនយកមកជីវិតនឹងរលាយរលត់មិនខានមនុស្សស្រីដែលឲ្យតម្លៃទៅលើតែវត្ថុសម្ភារៈនិយមហឺហាស៊ីវិល័យស្រឡាញ់តែមាសប្រាក់ជាងទឹកចិត្តជាពិសេសស្ត្រីដែលឈ្មោះថាជាប្រពន្ធគេក៏កូនមិនគួរគិតដល់ដែរមនុស្សស្រីដែលពូកែផឹកស្រាដូចប្រុសពូកែឆ្លុះទាស់តែងពូកែលេងល្បែងស៊ីសងពូកែដើរលេងមិនគិតកូនមិនគិតប្តីស្ត្រីទាំងអស់នេះបើអាចជៀសបានកូនគួរតែជៀសណាកូនរវល់រឿងគេភ្លេចរឿងខ្លួនឯងកូនអើយរឿងនៅក្នុងโลกនេះអ្វីក៏អាចកើតឡើងបានដែរឲ្យតែមានហេតុបច្ច័យគ្រប់គ្រាន់កូនចេះតែគិតថាវាមិនសមទេវាមិនត្រូវទេវាមិនគួរទេវាមិនអាចទេតែការពិតវាសមហើយវាត្រូវហើយវាគួរហើយវាអាចហើយអប់រំទូមានចិត្តទទួលស្គាល់ការពិតទៅណាកូនខ្វល់ខ្វាយច្រើននាំតែចិត្តកើតទុកទទេនោះទេយកពេលវេលាទៅកសាងជីវិតខ្លួនឯងឲ្យល្អប្រសើរទៅល្អជាងក្រែងលោវាបានសេចក្តីសុខខ្លះទៅខ្វល់ចិត្តគិតរឿងគេច្រើនពេកនាំឲ្យឈឺក្បាលវិលមុខធ្វើអ្វីតែមនុស្សយើងមិនអញ្ចឹងទេម្នាក់នឹងរវល់តែរឿងគេស្ទើរតែគ្មានពេលវេលាគិតរឿងខ្លួនឯងរវល់តែមើលទោសកំហុសគេភ្លេចមើលទោសកំហុសខ្លួនឯងរវល់តែតេះដៀលគេតែភ្លេចតេះដៀលខ្លួនឯងរវល់តែមើលស្រមោលគេភ្លេចមើលស្រមោលខ្លួនឯងរវល់តែអប់រំគេភ្លេចអប់រំទូមានចិត្តខ្លួនឯងរវល់តែខ្វល់ខ្វាយតែពីគេភ្លេចខ្វល់ខ្វាយខ្លួនឯងរវល់តែដោះស្រាយបញ្ហាឲ្យគេភ្លេចដោះស្រាយបញ្ហាឲ្យខ្លួនឯងរវល់តែអេះស្រែកឲ្យគេភ្លេចអេះស្រែកខ្លួនឯងរវល់តែមើលទំបែកគេបែរជាភ្លេចឆ្លោះកញ្ចក់មើលទំបែកខ្លួនឯងរវល់តែងូតទឹកសម្អាតខ្លួនឲ្យគេភ្លេចងូតទឹកឲ្យខ្លួនឯងរវល់តែធំក្លិនស្អុយគេភ្លេចគិតថាខ្លួនឯងក៏មានក្លិនស្អុយដែររវល់ច្រើនពេកហើយកូនអើយគួរកាត់បន្ថយខ្លះតែដឹងម្នាក់រវល់អើយសានរវល់គឺរវល់ខ្លាំងណាស់រហូតរកពេលវេលាដើម្បីស្វែងរកសេចក្តីសុខសម្រាប់ខ្លួនឯងមិនបានរវល់ទាំងយប់រវល់ទាំងថ្ងៃអ្នកខ្លះរវល់ច្រើនពេកហូបមិនបានសម្រានមិនលក់បកមិនលះហើយក៏មានដែរគឺរវល់ខ្វល់តែពីរឿងគេនឹងឯងអ្វីដែលម្ដាយរៀបរាប់មកនេះគឺម្ដាយចង់បង្ហាញកូនថាបើកូនអាឡ័យតែរឿងគេកូននឹងគ្មានពេលវេលាគិតពីរឿងខ្លួនឯងឡើយរឿងរបស់គេមើលឃើញណាស់រឿងខ្លួនឯងស្អេកស្អាតគ្មានហាក់ដូចជាមិនខ្វល់រឿងរបស់គេមើលឃើញណាស់រឿងខ្លួនឯងស្អេកស្អាតហាក់ដូចមិនខ្វល់ជីវិតគេសោះខ្លួនឯងរវល់ធ្វើឲ្យអំពើខ្វល់ខ្វាយរាល់ថ្ងៃរឿងមកឡើងណាកូនកូនមានម្ដាយដួលហើយត្រូវតែក្រោកណាកូនជីវិតរបស់កូននៅវែងឆ្ងាយណាស់កូនមិនត្រូវបញ្ឈប់ដំណើរជីវិតរបស់កូនត្រឹមតែប៉ុណ្្នឹងទេនាវាជីវិតរបស់កូនត្រូវតែទៅមុខជានិច្ចទោះបីជាត្រូវឆ្លងកាត់ព្យុះភ្លៀងរលកសមុទ្រយ៉ាងណាក៏កូនកុំចុះចាញ់ឲ្យសោះកូនអើយជាធម្មតាជីវិតតែងតែជួបឧបសគ្គអញ្ចឹងឯងគ្មាននរណាគេចផុតបានឡើយតែសំខាន់កូនត្រូវតែរងមាំដើម្បីឆ្លងកាត់វាម៉ែជឿជាក់ថាកូនអាចធ្វើបានកូនរបស់ម៉ែពូកែណាស់គឺកូនពូកែតស៊ូពុះពីដោះស្រាយបញ្ហាគ្រប់យ៉ាងកូនរបស់ម៉ែពូកែទ្រាំគឺទ្រាំដល់ទីបំផុតទ្រាំដោយភាពរឹងមាំកូនត្រូវជួយយកខ្លួនឯងឲ្យផុតពីភាពអន្តការដ៏ខ្មៅងងឹតនៃជីវិតនេះឲ្យបានណាកូនកូនត្រូវតែរឹងមាំឲ្យបានគ្រប់គ្រាន់ដើម្បីបានជាទីពឹងសម្រាប់ខ្លួនឯងព្រោះគ្មាននរណាម្នាក់ដែលជាទីពឹងដ៏ប្រសើរក្រៅពីកូនខ្លួនឯងឡើយខ្លួនកូននេះហើយដែលជាទីពឹងដ៏សំខាន់របស់កូនបើកូនទន់ជ្រាយតើអ្នកណាគេនឹងមកជួយកូនបាននោះ
ម៉ែអាចជាទីពឹងរបស់កូនបានតែនៅពេលដែលពុកម៉ែនៅមានជីវិតតែប៉ុណ្ណោះពុកម៉ែមិនអាចជាទីពឹងរបស់កូនរហូតបានឡើយពេលអត់ពីពុកម៉ែទៅកូនត្រូវតែទីពឹងខ្លួនឯងជួយខ្លួនឯងប្រឹងខ្លួនឯងទៅជីវិតកូនបានភ្លឺស្វាងកូនកុំដេកចាំប្រេងសំណាងឬដេកចាំការបន់ស្រន់ព្រោះការបន់ស្រន់ឬប្រេងសំណាងវាមិនអាចកើតឡើងបានទេបើកូនមិនសាងវាឡើងនោះទេកូនចង់បានផលផ្លែផ្កាតែកូនមិនដាំមិនដុះសាបព្រោះពូជពីខាងដើមទេតើឲ្យទៅបានផ្លែផ្កាមកពីណាបេះយ៉ាងណាបើកូនចង់បានជីវិតមួយដែលល្អប្រសើរតើតែកូនប្រឹងប្រែងសាងវាដោយខ្លួនឯងហើយដើម្បីសាងជីវិតរបស់កូនឲ្យល្អប្រសើរទៅបានផ្ដើមដំបូងគឺកូនត្រូវតែរឹងមាំព្រោះភាពរឹងមាំវាគឺជាគ្រឹះដែលជួយទប់ជួយទ្រជីវិតកូនកុំឲ្យដួលបានដូច្នេះហើយទើបម៉ែតែងតែប្រាប់កូនជារឿយៗថាកូនម៉ែត្រូវតែរឹងមាំបើកូនរឹងមាំគ្មានអ្នកណាមកជិះជាន់ជីវិតកូនបានឡើយតែបើកូនទន់ជ្រាយហើយជីវិតកូននឹងត្រូវគេមើលងាយមិនខានរៀនកសាងផ្ទះសម្រាប់ចិត្តកូនជាទីស្រឡាញ់កូនត្រូវដឹងថាមានឡានជិះមានផ្ទះថ្មនៅមានលុយចាយមានបាយញ៉ាំមានរបស់ប្រើប្រាស់សុទ្ធតែទំនើបក៏នៅតែមិនទាន់គ្រប់គ្រាន់ដែរសម្រាប់ចិត្តនេះក៏មិនឈ្មោះថាជីវិតនេះបានសុខហើយដែរមានរបស់គ្រប់យ៉ាងមិនមែនមានន័យថាបានសេចក្តីសុខគ្រប់យ៉ាងទេមិនខ្វះឡើយអ្នកដែលដេកយំនៅក្នុងផ្ទះថ្មយំនៅក្នុងឡានយំពេលញ៉ាំបាយយំពេលចាយលុយតើព្រោះហេតុអ្វីគឺព្រោះតែចិត្តនេះមិនមានសេចក្តីសុខនឹងឯងចិត្តគ្មានទីជម្រកសម្រាប់ជ្រកកូនធ្វើផ្ទះសម្រាប់តែរូបរាងកាយតែកូនភ្លេចធ្វើផ្ទះសម្រាប់ចិត្តចិត្តក៏ត្រូវការអាហារញ៉ាំត្រូវការផ្ទះនៅដែរហេតុអ្វីបានជាកូនទុកចិត្តឲ្យនៅកណ្ដាលវាលហាលភ្លៀងហាលផ្គរយ៉ាងនេះចិត្តក៏ចេះតែក្តៅចេះតែរងាណាកូនផ្ទះដែលជាទីជម្រកដ៏កក់ក្ដៅរបស់ចិត្តគឺសិលសមាធិបញ្ញាសិលជាដំបូលផ្ទះរបស់ចិត្តសមាធិគឺជាតួផ្ទះរបស់ចិត្តហើយបញ្ញាជាគ្រឹះផ្ទះដ៏រឹងមាំរបស់ចិត្តចិត្តបានកក់ក្ដៅក៏ព្រោះតែមានផ្ទះស្នេហ៍អាស្រ័យសិលមានន័យថាចរិយាមារយាទល្អសេចក្តីល្អនិស្ស័យល្អអធ្យាស្រ័យល្អកតេល្អលក្ខណៈល្អទម្លាប់ល្អសន្តិភាពធ្នាប់ល្អរបៀបរៀបរយល្អនិយាយរួមសិលមានន័យថាការវាចាអំពើអាក្រក់ងាកមកប្រព្រឹត្តអំពើល្អដោយកាយនិងដោយវាចាសមាធិមានន័យថាដំណើរដ៏រឹងមាំនៃចិត្តតាំងសុបឬស្លងចិត្តនៅក្នុងកន្លងអារម្មណ៍ដែលរំបីរំពឹងនិងនឹកគិតបាននិយាយឲ្យស្រួលស្ដាប់បានន័យថាចិត្តដែលបានអប់រំល្អចិត្តដែលមានសេចក្តីស្ងប់ចិត្តដែលមានសតិស្មារតីចិត្តដែលមិនឆេវឆាវមិនរវើរវាយបញ្ញាមានន័យថាការដឹងទូទៅឬចំណេះចេះដឹងដែលកើតអំពីការរៀនការស្ដាប់ការគិតនិងការសាកសួរបញ្ញាការដឹងច្បាស់អំពីសេចក្តីពិតគឺការដឹងអំពីហេតុដែលនាំឲ្យកើតទុក្ខនិងដឹងអំពីវិធីសាស្ត្រដើម្បីកម្ចាត់ទុក្ខនៅពេលដែលកូនកសាងផ្ទះឲ្យចិត្តបានហើយចិត្តរបស់កូននឹងបានរស់នៅដោយភាពកក់ក្ដៅមានសេចក្តីសុខទោះជាមិនសម្បូរលុយចាយមិនមានឡានជិះមិនមានផ្ទះល្អនៅក៏ចិត្តរបស់កូនសុខដែរគឺសុខព្រោះកូនចេះព្រមចេះល្មមនឹងអ្វីដែលខ្លួនឯងមានរបស់ជាកម្មសិទ្ធិច្រើនសេចក្តីហួងហែងក៏ច្រើនសេចក្តីហួងហែងច្រើនសេចក្តីទុក្ខក៏ច្រើនតែបើគ្មានអ្វីដែលត្រូវហួងហែងកូនក៏មិនសូវមានសេចក្តីទុក្ខបើកូនមិនសូវមានសេចក្តីទុក្ខនោះចិត្តកូននឹងសម្បូរទៅដោយសេចក្តីសុខគឺសុខព្រោះមិនមានការខ្វល់ខ្វាយហួងហែងច្រើននោះឯងមើលថែចិត្តខ្លួនឯងផងក៏មើលថែតែកាយព្រោះចិត្តក៏ត្រូវការអ្នកខ្វល់ខ្វាយមើលថែដូចជាកាយដែរកូនត្រូវរៀនឈរឲ្យមាំកូនអើយម៉ែចង់ប្រាប់កូនថាម៉ែធ្លាប់បរាជ័យច្រើនណាស់នៅក្នុងជីវិតនេះហើយអ្វីដែលពិបាកធ្វើចិត្តគឺម៉ែធ្លាប់បរាជ័យនៅក្នុងការសិក្សាព្រោះបញ្ញារបស់ម៉ែខ្សោយរៀនមិនចេះទន្ទិញមិនចាំនិងព្រោះតែ
ជីវភាពក្រីក្រទើបធ្វើឲ្យម៉ែខកខានមិនបានរៀនសូត្រឲ្យបានជ្រៅជ្រះដូចគេតែម៉ែនៅតែខំប្រឹងឆ្វេងយល់ដោយខ្លួនឯងហើយនឹងប្រឹងប្រែងគ្រប់មធ្យោបាយដើម្បីឲ្យកូនរបស់ម៉ែរៀនបានខ្ពង់ខ្ពស់ជាងម៉ែតែកូនដឹងទេថាម៉ែក៏ធ្លាប់បាក់ទឹកចិត្តធ្លាប់គិតខ្លីធ្លាប់អស់សង្ឃឹមនឹងជីវិតនេះខ្លាំងណាស់ព្រោះបញ្ហាសុខភាពឈឺគ្មានលុះថ្ងៃធ្វើអ្វីក៏មិនកើតញ៉ាំអ្វីក៏មិនបានគិតអ្វីក៏មិនចេញក្នុងចិត្តធុញថប់នឿយណាយទន់ជ្រាយម៉ែស្ទើរតែមិនមានសេចក្តីក្លាហាននឹងរស់នៅបន្តទៅមុខទៀតម៉ែធ្លាប់បាត់បង់ច្រើនណាស់ម៉ែបាត់បង់ជំនឿចិត្តបាត់បង់មិត្តភ័ក្តិបាត់បង់ផ្ទះសម្បែងព្រោះត្រូវភ្លើងឆេះបាត់បង់ដីធ្លីព្រោះអ្នកមានអំណាចបានប្លន់យកស្រស់អ្វីដែលម៉ែពិបាកទទួលយកនោះគឺម៉ែបាត់បង់លោកឪពុកអ្នកម្ដាយដែលជាទីស្រឡាញ់របស់ម៉ែតាំងពីម៉ែនៅក្មេងៗម្លេះម៉ែធ្លាប់ត្រូវគេមើលងាយថាជាមនុស្សគ្មានកំណើតជាមនុស្សដែលគេមិនឲ្យតម្លៃត្រូវគេជេរស្ដីត្រូវគេវាយធ្វើបាបត្រូវគេរើសអើងព្រោះតែម៉ែក្រធ្វើឲ្យម៉ែលែងចង់រស់នៅក្នុងសង្គមនៃការបែងចែកវណ្ណៈនោះតែពេលនេះម៉ែលែងអីហើយម៉ែអាចដើរទៅមុខដោយខ្លួនឯងបានម៉ែមានសេចក្តីក្លាហានច្រើនជាងមុនហើយម៉ែមានសង្ឃឹមអាចញញឹមដាក់ពិភពលោកនេះដោយមិនខ្លាចក្រែងរឯងចិត្តម៉ែអាចរៀនសូត្រពីអ្វីដែលនៅជុំវិញម៉ែបានហើយដែលអស្ចារ្យនោះគឺម៉ែនៅតែរស់រានមានជីវិតរហូតមកដល់ឥឡូវនេះដូច្នេះកូនត្រូវចាំថាដរាបណាជីវិតកូននៅមានពន្លឺនៃសេចក្តីសង្ឃឹមរបស់កូននៅតែមានដូចគ្នាភាពបរាជ័យការអស់សង្ឃឹមការបាក់ទឹកចិត្តត្រូវចាត់ទុកថាជាមេរៀនសម្រាប់ជីវិតដែលកូនធ្លាប់រៀនហើយកូនត្រូវតែរៀនមេរៀនថ្មីម្ដងគឺរៀនឈរឲ្យមាំនៅលើផែនដីនេះដាច់ខាតកុំផ្ដេកផ្ដួលជាមួយនឹងរឿងរ៉ាវឈឺចាប់ដែលមានពីអតីតកាលឲ្យសោះអតីតកំសត់បច្ចុប្បន្ននឿយហត់អនាគតរុងរឿង